បាទអនុញ្ញាតគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំទិញបានឡានការ៉េមួយគ្រឿងទៀតហើយនេះជាប្រភេទកូនឡានការ៉េ Kia Visto បាទផលិតឆ្នាំ2000ពណ៌ក្រហមផ្លាកលេខខ្ពស់ផ្លាកលេខភ្នំពេញ 2AD បាទ56និង30បាទអញ្ចឹងខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅមើលស្ថានភាពមកជុំឡានបងប្អូនណាបាទអញ្ចឹងមកជុំឡានឃើញថាទឹកថ្នាំស្អាតបងប្អូនណាបាទទឹកថ្នាំមកជុំគឺនៅស្អាតនៅស្រស់បាទហើយឡាននេះលេងជាមួយនឹង UV ហើយបាទ UV ហើយមកជុំបងប្អូនណាបាទ UV ខ្មៅហើយមកជុំបាទហើយជាមួយនឹងសម្បកថ្មីថ្មីបាទនេះជាប្រភេទ Millennium បាទ Millennium នេះជាប្រភេទកៅអីដាច់បងប្អូនណាបាទអញ្ចឹងជាមួយនឹង Yansin Yansin យ៉ាន់សម្បកនៅថ្មីចូល95%ហើយបងប្អូនបាទសម្បកនេះនៅថ្មីបាទសម្បកនៅថ្មីទាំងអស់បងប្អូនណាបាទអញ្ចឹងនឹងនាំអារម្មណ៍បងប្អូនអរគ្នាទៅមើលសភាពប្រជុំឡានតោះនេះគឺជាប្រភេទខាងក្រោយបាទខាងក្រោយបាទខាងក្រោយក៏ស្អាតដូចគ្នាគឺទឹកថ្នាំនៅខាងក្រោយគឺស្អាតដូចគ្នាបាទចំហៀងផ្នែកខាងឆ្វេងបាទរៀងកង់ពលឺបន្តិចបងប្អូនបាទអញ្ចឹងសង្ឃឹមថាវាមិនប៉ះពាល់បាទរៀងកង់ពលឺបន្តិចភាសាថតពលឹមឡើងបាទនេះគឺជាផ្នែកខាងឆ្វេងបងប្អូនណាបាទស្អាតបងប្អូនណាមកជុំឡានស្អាតទឹកថ្នាំស្អាតបងប្អូនណាបាទអញ្ចឹងបញ្ជាក់ជូនបងប្អូនឡាននេះជាប្រភេទឡានមូលឡានស្អាតអត់មានបុកអត់មានប៉ះទេបងប្អូនណាសាច់ដែកធានាឲ្យអត់មានពុកទេបាទអីអត់មានពុកទេបាទនិយាយរួមគឺស្អាតសាច់ដែកបាទហើយបើនិយាយម៉ាស៊ីនប្រអប់លេខបាទម៉ាស៊ីនប្រអប់លេខស្អាតដូចគ្នាបាទម៉ាស៊ីនប្រអប់លេខស្អាតបងប្អូនឡាននេះម៉ាស៊ីនជាន់ស្ទុះល្អបាទប្រអប់លេខដំណើរការ smooth បាទប្រអប់លេខចូលលេខធូចូលលេខសឹងតែអត់ដឹងផងបងប្អូនណាបាទហើយអឺអេតាខាងក្នុងគឺដូចគ្នាអេតាខាងក្នុងស្អាតជាមួយនឹងកម្មញីពូកស៊ីនបាទនេះគឺជាពូកស៊ីនពូកបាទកម្មញីស៊ីនបាទហើយអឺឡាប៉ុងដបូលលេខគឺឃើញថាស្អាតអត់មានដាបទេណាបងប្អូនអត់មានលហែកអត់មានទុអីទេបាទតាប់ឡូក៏ស្អាតដូចគ្នាបាទគ្រឿងជ័រខាងក្នុងធានាឲ្យបងប្អូនណាគ្រឿងជ័រខាងក្នុងគឺស្អាតបងប្អូនណាបាទលេងជាមួយនឹងស្រោមចកោតហើយស្អាតស្រោមក្រហមស្អាតទេបងប្អូនបាទអញ្ចឹងអឺធានាជូនខាងក្នុងគឺជាងទ្វាជាងទ្វាជាមួយនឹងអឺគ្រឿងជ័រខ្លះខ្លះដូចជាតាប់ឡូអីហ្នឹងបាទគឺនៅស្អាតបាទហើយអឺពូកអីគឺនៅស្អាតបាទពូកអត់មានតក់ទេបងប្អូនអត់មានតក់អត់មានលហែកទេបាទពូកទាំងអស់គឺស្អាតបាទប្លុកកង់សកួយគឺស្អាតបាទទៀតខ្ញុំនាំបងប្អូនទៅមើលណាបាទក្លុកលៀតនេះក៏ស្អាតដែរបងប្អូនបាទខ្សៅខ្ចងអីស្អាតដែរបងប្អូនបាទថ្នាំស៊ីននៅច្រើនណាបងប្អូនឡាននេះថ្នាំស៊ីននៅច្រើនបាទអត់តមានថ្នាំបាញ់ចូលទេណាអត់តមានថ្នាំប្រហើរចូលទេណាបាទក្លុកលៀតគឺស្អាតបងប្អូនណាបាទមើលខ្ចៅគេនៅស្អាតបងប្អូនណាមើលដីនៅស៊ីនដីអត់តបានសម្អាតដល់ឡើយទេបាទមើលខ្ចៅបាទក្លុកកលៀតគឺធានាឲ្យណាបាទក្លុកកលៀតតាមក្លុកកលៀតគ្រប់ក្លុកកលៀតទាំងអស់គឺក្លុកកលៀតនៅស្អាតបងប្អូនណាបាទហើយស្អាតណាស់បងប្អូនបាទអត់មានបុកទេបាទគ្រប់ទាំងទ្វារគ្រប់ទាំងធ្នឹមអញ្ចេះបាទគឺនៅស្អាតតែទាំងអស់បាទអណ្ដាតអស់នេះគឺនៅស្អាតទាំងអស់បាទអឺកាយ៉ៅអីគឺនៅស្អាតទាំងអស់បាទអត់មានកលាប់ទេឡានអត់មានកលាប់អត់មានកាត់អត់មានបុកអីទេណាបងប្អូនណាបាទនិយាយរួមគឺគ្រប់ទាំងទ្វារទាំងអស់ខ្ញុំធានាជូនបងប្អូនណាបាទបើសិនជាឡាននេះបងប្អូនអញ្ជើញមកមើលហើយឃើញថាមានបុកបាទឬមួយក៏មានកលាប់បាទខ្ញុំចេញសហុយជូនបងប្អូនណាបាទខ្ញុំចេញសហុយថ្លៃធ្វើដំណើរជូនបងប្អូនវិញបាទអញ្ចឹងខាងក្រោយអីគឺស្អាតដែរបាទសាច់ដៃខាងក្រោយអីបាទមើលប្លុកកង់សកូបាទនៅស្អាតបាទយើងមានជាមួយនឹងយ៉ាន់យើងមានសបកកង់សកួបាទអីតាក់មកដល់ហើយបាទអឺជាមួយនឹងដូចបាទមានដងល្វីមានអីនឹងស្មា set ហើយមកកាផ្លេហើយបងប្អូនណាបាទអញ្ចឹងយើងមកមើលស្មានេះវិញអីគឺនៅស្អាតបងប្អូនណាបាទតាគៀកបាទតាគៀកនេះគឺនៅស្អាតបងប្អូនណាបាទឃើញថាជ័រជ័រស៊ីននេះគឺនៅស្អាតទាំងអស់កាយ៉ៅអីបាទអ្នកខ្លះក៏ហៅកាយ៉ៅអ្នកខ្លះក៏ហៅបញ្ជួយអញ្ចឹងទៅបាទគឺឃើញថានៅស្អាតទាំងអស់បាទនិយាយរួមគឺគ្រប់ក្លុកកលៀតបងប្អូនណាបាទធានាជូនមុខក្រោយអត់មានបុកប៉ះទេបាទអញ្ចឹងស្អាតមែនតើបងប្អូនបាទបាទតោះយើងទៅមើលប្លុកម៉ាស៊ីនម្ដងបងប្អូនបាទប្លុកម៉ាស៊ីនក៏ស្អាតដូចគ្នាបាទបងប្អូនមើលអឺផែនសម្បុរវា color របស់វាគឺនៅស្អាតបងប្អូនណាខ្មៅក្រឹបល្អណាបងប្អូនបាទហើយបើនិយាយពីសាច់ដែកវិញគឺធានាឲ្យសាច់ដែកអត់មានបុកទេបងប្អូនណាបាទធ្នឹមមុខនេះអីគឺនៅស្រស់នៅស្អាតបាទធ្នឹមមុខអត់មានបុកទេអត់មានធ្វើទេអត់មានស្នាមធ្វើទេណាបងប្អូនណាបាទគល់បូមអីគឺឃើញថានៅស្អាតបាទមើលកាវអីគឺនៅទាំងអស់បងប្អូនណាបាទស្អាតមែនតើបាទគល់បូមគ្នាក៏ដូចគ្នាអត់មានបុកទេអត់មានខូចទេអត់មានធ្វើទេអត់មានស្នាមធ្វើទេបាទអញ្ចឹងគ្រប់ក្លុកកលៀតគឺស្អាតបងប្អូនបាទអញ្ចឹង ធានាជូនគឺខាងមុខអីគឺអត់មានបុកទេបាទមុខក្រោយអត់មានបុកឆ្វេងស្ដាំអីអត់មានបុកប៉ះអីទេបងប្អូនណាបាទអញ្ចឹងដូចបញ្ជាក់អញ្ចឹងបើសិនជាបងប្អូនអញ្ជើញមកឃើញមានបុកប៉ះខ្ញុំនឹងអឺឲ្យសហុយទៅវិញបាទចេញថ្លៃសហុយជូនទៅវិញបាទបាទអញ្ចឹងសរុបមកមកគ្រឿងក្រហមនេះអែមបងប្អូនបាទពណ៌ក្រហមបាទបងប្អូនណាស្រឡាញ់ពណ៌ក្រហមគឺត្រូវឯណាបាទតែបងប្អូនអត់ស្រឡាញ់ក្រហមមិនដឹងនិយាយថាម៉េចដែរទេបាទប៉ុន្តែអឺបងប្អូនដែលស្រឡាញ់ក្រហមគឺត្រូវហើយធានាជូនបងប្អូនណាឡាននេះស្អាតណាឡាននេះហើយបើនិយាយពីគ្រឿងក្រមវិញធានាមកហាប់ជូនណាបងប្អូនណាគ្រឿងក្រមអត់មានលន់សម្បីតែមួយពឹកទេបងប្អូនបាទសម្បកកង់ថ្មីថ្មីសាច់ដែកស្អាតបាទមុខក្រោយអត់មានបុកប៉ះចំហៀងឆ្វេងស្ដាំអត់មានបុកប៉ះបាទជាមួយនឹងអឺបាតវាអីបាទគឺបាតអត់មានពុកទេបាទហើយប្រព័ន្ធភ្លើងដំណើរការទាំងអស់មញេអីគឺដំណើរការទាំងអស់បាទឯកសារគ្រប់បាទមានឯកសារអឺឯកសារគ្រប់ទាំងអស់បាទអឺហើយជាមួយនឹងអឺគ្រឿងជ័រគ្រឿងអីគឺនៅស្អាតអត់មានបុកអត់មានអឺបាក់បែកបាទអត់មានស្លអត់មានស្លេកទេបាទទឹកថ្នាំអឺស្អាតមួយជុំបាទទឹកថ្នាំស៊ីននៅច្រើនបាទហើយអឺជាមួយនឹងអឺម៉ាស៊ីនត្រជាក់បាទប្រព័ន្ធម៉ាស៊ីនត្រជាក់អីគឺដំណើរការត្រជាក់ល្អបងប្អូនណាបាទអញ្ចឹងឡាននេះស្អាតណាស់បងប្អូនបាទបងប្អូនដែលកំពុងតែមានតម្រូវការមុនចូលឆ្នាំខ្មែរបាទនៅសល់មួយខែជាងទៀតបាទហើយឡានក៏ចាប់ផ្ដើមពិបាកទិញពីឥឡូវទៅហើយបងប្អូនបាទហើយអឺតម្លៃឡានក៏យើងចាប់ផ្ដើមឡើងថ្លៃទៅហើយបាទអញ្ចឹងបងប្អូនដែលកំពុងតែមានតម្រូវការសម្រាប់ជិះទាន់ចូលឆ្នាំបាទរួសរាន់ឡើងបងប្អូនណាបាទសូមសម្លឹងមើលឲ្យលឿនលឿនទៅបងប្អូនបាទអឺហើយឡានមួយនេះសោតគឺតម្លៃលក់អត់ដល់2000ទេបាទតម្លៃលក់គឺក្រោម2000ណាបាទសម្រាប់បងប្អូនដែលមានសមាជិកត្រឹមគ្នា5នាក់អីបាទចុះខេតគឺស្រួលណាបាទហើយប្រភេទកូនឡាននេះគឺ100គីឡូស៊ីល្បាក់ខ្ទង់5ទៅ6លីត្រទេបាទចន្លោះស៊ីប្រេងណាអញ្ចឹងយើងអាចប្រើជំនួសម៉ូតូបានគ្នា5នាក់អីគឺមួយគ្រួសារគឺមកល្មមបងប្អូនណាបាទម៉ូតូមួយយើងអាចជិះគ្នា5នាក់បានទេបាទម៉ូតូមួយយើងជិះបានតែ2នាក់ទេហើយបើគ្នាយើងមានសមាជិក5នាក់យើងត្រូវការប្រើម៉ូតូ2ទៅ3ហ៎អញ្ចឹងបើយើងគិតថ្លៃសាំងម៉ូតូ2និង3ហ្នឹងគឺវាមិនខុសគ្នាជាមួយនឹងចាក់សាំងឡានទេបាទហើយយើងអត់បានជិះជុំគ្នាទៀតអញ្ចឹងបើបងប្អូនដែលមានត្រឹម5នាក់អីបាទសមាជិកយើងគឺល្មម5នាក់បាទជិះជុំគ្នាមានម៉ាស៊ីនត្រជាក់បាទអត់ក្តៅបាទហើយបើមានភ្លៀងក៏អត់ទៅទឹកភ្លៀងដែរបងប្អូនណាបាទអញ្ចឹងរៀងវែងឆ្ងាយទៀតថ្ងៃនេះបាទពីព្រោះគៀកចូលឆ្នាំដែរហើយមួយនេះគឺកំពុងតែគិតថាប្រងធ្វើជើងឬក៏ប្រងលក់បាទតែប្រពន្ធប្រាប់ថាដាក់លក់បដាបដាទៅអត់អីទេបើថាត្រូវថ្លៃក៏លក់ទៅបើថាអត់តន់ត្រូវថ្លៃទេជិះមកចូលឆ្នាំក៏បានដែរពីព្រោះម៉ាស៊ីនអែមបងប្អូនបាទធានាម៉ាស៊ីនឲ្យម៉ាស៊ីនជន់ស្ទុះល្អបងប្អូនណាបាទប្រអប់លេខក៏ដំណើរការ smooth ល្អដែរប្រអប់លេខគឺចូលលេខសឹងតែអត់ដឹងទេបងប្អូនបាទហើយឡានអែមបាទជាពិសេសគឺជើងក្រោមអីបាទបងប្អូនមានលន់លពឹកទេបាទអញ្ចឹងធានាថាបងប្អូនមកគឺដឹងតែដើរចេញអត់រួចទេបងប្អូនដែលរកឡានស្អាតបងប្អូនដែលស្រឡាញ់ពណ៌ក្រហមអត់រើសពណ៌បាទអញ្ចឹងអញ្ជើញមកបងប្អូនណាបាទហើយឡាននេះផ្លាកលេខខ្ពស់ទៀតបងប្អូនណាបាទចោអរគុណច្រើនណាស់បងប្អូនបាទមានត្រូវការសូមតាក់ទងមកសូមអរគុណសូមជម្រាបលា។